ការពិតនឹងត្រូវលាតត្រដាងឆាប់ឆាប់អភិបាលរងខេត្តទូចសុខាប្រកាសដោះស្រាយចំនួនដីកាត់ឆ្វៀលនៅតំបន់វាលស្រងែដរ៉ាំរៃឈរលើមូលដ្ឋានស្វែងរកការពិនប្រិមត្តទូរទស្សនិកជនក្រោយមានការកោះអញ្ជើញតំណាងពលរដ្ឋ367គ្រួសារចូលប្រជុំពិភាក្សានិងសម្របសម្រួលដោះស្រាយបញ្ហាទំនាស់ដីកាត់ឆ្វៀល1600ហិកតានៅតំបន់វាលផ្អែកដំបងឬវាលស្រងែស្ថិតនៅភូមិខ្សាច់ជីរស់ឃុំកំពង់គោស្រុកកំពង់ស្វាយខេត្តកំពង់ធំពេលនេះខាងតំណាងថាទឹកភ្នែកពលរដ្ឋ367គ្រួសារអាចនឹងឈប់ស្រក់ក្រោយលោកអភិបាលរងខេត្តទូចសុខាប្រកាសដោះស្រាយចំនួនដីកាត់ឆ្វៀលដរំរៃឈរលើមូលដ្ឋានស្វែងរកការពិនខុសពីចំនួនលោកសុកហៃដែលមានតែការគៀបសង្កត់ពលរដ្ឋលោកនួនច័ន្ទនិងលោកទូចពូបានផ្ដល់បទសម្ភាសដល់អង្គភាពសាព័ត៌មាន SBM News នៅព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2024ក្រោយបញ្ចប់ជំនួបប្រជុំពិភាក្សានិងសម្របសម្រួលបញ្ហាទំនាស់ដីកាត់ឆ្វៀល1600ហិកតានៅខាងមុខសាលាខេត្តថាសម្រាប់ពួកលោកគឺជាលើកដំបូងហើយដែលធ្វើដំណើរមកសាលាខេត្តទទួលបានការស្វាគមន៍រាក់ទាក់ពីលោកអភិបាលរងខេត្តទូចសុខាខុសពីលើកមុនក្រុមការដោះស្រាយរបស់លោកអភិបាលរងខេត្តសុខហៃគឺមិនដែលនិយាយមកកាន់ពួកលោកជាអ្នកតំណាងនិងប្រជាពលរដ្ឋស្រួលបួលបែបនេះទេពលគឺមានតែស្ដីបន្ទោសនិងគំរាមពួកលោកបន្ថែមបន្តតែឥឡូវនេះលោកអភិបាលរងខេត្តទូចសុខាបានបញ្ជាក់ប្រាប់ពួកលោកថានឹងដោះស្រាយរោគយុទ្ធធម៌ឲ្យភាគីគូចំនួនទាំងពីរដោយឈរលើការស្វែងរកការពិនដែលចំណុចនេះគឺជាការចង់បានរបស់ពួកលោកក្នុងនាមជាប្រជាពលរដ្ឋរងគ្រោះស្រោត្រង់តំណាងពលរដ្ឋទាំងពីរឲ្យដឹងបន្តថាក្នុងជំនួបដ៏មានសារៈសំខាន់នេះលោកអភិបាលរងខេត្តបានស្នើឲ្យពួកលោកយកឯកសារដែលប្រជាពលរដ្ឋទាំង367គ្រួសារមកដាក់សំណើស្នើសុំទៅប្រមុខរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី6ដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជំនាន់នោះមកផ្ទៀងផ្ទាត់ជាមួយឯកសាររដ្ឋបាលខេត្តហើយនឹងជួបប្រជុំដោះស្រាយនៅពេលក្រោយបន្តទៀតលោកនួនច័ន្ទនិងលោកទូចពូបន្ថែមថាថ្មថាការឡើងមកជួបអាជ្ញាធរខេត្តលើកនេះមិនទាន់ទទួលបានលទ្ធផលផ្លែផ្កាអ្វីជាដុំកំភួនសម្រាប់ប្រជាពលរដ្ឋពួកលោកក៏ពិតមែនប៉ុន្តែកិច្ចស្វាគមន៍រយៈទៀតនិងការសន្យាដោះស្រាយទំនាស់ឲ្យប្រជាពលរដ្ឋដោយឈរលើការស្វែងរកការពិតរបស់លោកអភិបាលរងខេត្តពេលនេះគឺជាជោគជ័យដំបូងដែលពួកលោកមិនធ្លាប់ទទួលបានពីអាជ្ញាធរខេត្តកំពង់ធំចាប់តាំងពីចំនួនដីកាត់ឆ្វៀលនេះកាត់ឡើងអស់រយៈពេលជិត1ទសវត្សរ៍មកនោះទោះយ៉ាងណាពួកលោកនិងប្រជាពលរដ្ឋ367គ្រួសារជឿជាក់ថាលោកអភិបាលរងខេត្តទូចសុខាដែលទើបនឹងទទួលភារកិច្ចដោះស្រាយបញ្ហាទំនាស់ដីធ្លីរបស់ពួកលោកនិងរកយុត្តិធម៌ឲ្យប្រជាពលរដ្ឋទាំង367គ្រួសារដោយភាពសុក្រិតយុត្តិធម៌បំផុតទន្ទឹមនឹងនោះពួកលោកក៏សំស្នើសុំបន្តទៅឯកឧត្តមឧបនាយករដ្ឋមន្ត្រីសាយសំអល់រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាជួយរកយុត្តិធម៌ឲ្យពួកលោកដែលជាប្រជាពលរដ្ឋក្រីក្រទទួលរងនៃការធ្វើទុកបុកម្នេញពីសំណាក់មន្ត្រីខលខូចក្នុងខេត្តមួយចំនួនដោយធ្លាប់លើកឡើងកន្លងមកព្រោះបន្ទាប់ពីទទួលបានដីកាត់ឆ្វៀលពីសម្ដេចពុករួចហើយមន្ត្រីខលខូចទាំងនោះបែរជាយកដីសម្ដេចពុក
កាត់ឆ្វៀលឲ្យពលរដ្ឋក្រីក្រទៅឲ្យក្រុមឈ្មួញជាបពួករបស់ពួកគេក្នុងន័យបំរើប្រយោជន៍ផ្ទាល់ខ្លួនទៅវិញតំណាងពលរដ្ឋបានគូបញ្ជាក់យ៉ាងដូចនេះថាសម្រាប់អាជ្ញាធររដ្ឋបាលខេត្តដែលចង់ស្វែងរកការពិតដោយភាពយុត្តិធម៌និងត្រឹមត្រូវគឺមិនពិបាកទេព្រោះមន្ត្រីខេត្តដែលមានឈ្មោះជាប់ពាក់ព័ន្ធនឹងរឿងដីធ្លីនេះសុទ្ធតែនៅបំពេញការងារក្នុងមុខតំណែងជាមន្ត្រីរាជការក្នុងខេត្តទាំងអស់បើធ្វើបច្ចុប្បន្នភាពលើការចោះធ្វើអធិការកិច្ចគឺកាន់តែងាយស្រួលម្យ៉ាងទៀតបើយើងក្រឡេកមើលទៅចំនួនអ្នកកាន់កាប់ដីកាត់ឆ្វៀលរបស់សម្ដេចតេជោចែកជូនពលរដ្ឋនេះមិនពិបាកយល់ទេខ្លាចតែធ្វើមិនយល់ព្រោះសម្ដេចតេជោបានប្រកាសយ៉ាងច្បាស់ថាក្នុងមួយគ្រួសារទទួលបានដីកាត់ឆ្វៀលមិនលើសពី5ហិកតាទេតែហេតុអ្វីដី1600ហិកតាស្ថិតក្នុងដៃមនុស្សជាង10នាក់ដែលបានលួចបំបីក្បាលដីទៅជាង100នាក់ហើយបញ្ជីឈ្មោះទាំងនោះភាគច្រើនជាឈ្មោះខ្មោចថែមទៀតផងនេះបើយោងតាមបញ្ជីឈ្មោះឯកសារដែលពួកក្រុមឈ្មួញបានបញ្ជូនទៅកាន់ក្រសួងអធិការកិច្ចកាលពីពេលកន្លងទៅដោយឡែកលោកអភិបាលរងខេត្តទូចសុខាបានផ្ដល់បទសម្ភាសតាមទូរស័ព្ទដល់អង្គភាពសារព័ត៌មាន SBM News នៅល្ងាចថ្ងៃដដែលនេះថាក្នុងជំនួបជាមួយតំណាងប្រជាពលរដ្ឋ367គ្រួសារដែលមានចំនួនលើរឿងកាន់កាប់ដីកាត់ឆ្វៀល1600ហិកតាជន់គ្នានៅតំបន់វាលផ្អែកដំបងឬវាលស្រងៃនោះក្រោមកិច្ចប្រជុំដឹកនាំរបស់អាដាមអភិបាលខេត្តឃើញថាដំណើរការនៃការដោះស្រាយមិនទាន់ចប់នៅឡើយទេដោយអាដាមអភិបាលខេត្តឲ្យដោះស្រាយបន្តទៀតលើចំណុចមួយចំនួនដែលនៅភាពស្រពិចស្រពិលជាពិសេសប្រវត្តិនៃការចូលទៅកាន់កាប់ដីរបស់បងប្អូនប្រជាពលរដ្ឋដែលតម្រូវឲ្យក្រុមការងាររបស់លោកធ្វើកិច្ចការងារនេះបន្តទៀតតបតាមការណែនាំរបស់អាដាមអភិបាលខេត្តងួនរតនាលោកអភិបាលរងខេត្តបន្តថាការស្រាវជ្រាវគឺនឹងចាប់ផ្ដើមពីការដែលរដ្ឋបានផ្ដល់ដីសម្បត្តិទៅឲ្យលោកសុកមុនីធ្វើការវិនិយោគនិងក្រោយៗមកមានបងប្អូនប្រជាពលរដ្ឋចូលទៅធ្វើស្រែប្រដេញទឹកស្រែប្រាំងជំនួសក្រុមហ៊ុនវិនិយោគនោះវិញបន្ទាប់ពីរដ្ឋលែងផ្ដល់ការអនុញ្ញាតប៉ុន្តែក្រោយមកបែរជាមានបញ្ហាថាបងប្អូនប្រជាពលរដ្ឋទាំងអស់នោះបោះបង់លែងទៅធ្វើស្រែប្រាំងរហូតដល់មានការកំណត់តំបន់ហាមឃាត់អ្វីជាដើមរឿងរ៉ាវវែងឆ្ងាយខាងលើនេះហើយដែលតម្រូវឲ្យក្រុមការងារដោះស្រាយទំនាស់ត្រូវស្រាវជ្រាវគ្រប់ភាគីពាក់ព័ន្ធទាំងអស់ឲ្យបានច្បាស់លាស់ជាមុនសិនលោកទូចសុខាបានគូបញ្ជាក់ថាក្នុងរឿងនេះខ្ញុំនឹងតាក់ទងទៅលោកសុកមនីម្ដងទៀតលើការចេញសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តកំពង់ធំកន្លងមកដែលបញ្ជាក់ថាដីចំនួន900ហិកតាស្ថិតក្នុងការគ្រប់គ្រងរបស់លោកសុកមនីនៅឡើយយើងក៏ចង់ជួបគាត់ដែរព្រោះគាត់ជាអ្នកដឹងប្រវត្តិដីនឹងច្បាស់លាស់ដើម្បីស្វែងរកការពិតនៃការកាន់កាប់ដីនឹងរបស់បងប្អូនប្រជាពលរដ្ឋ367គ្រួសារថាពិនឬមិនពិនហើយអ្វីៗវានឹងច្បាស់លាស់នៅពេលនោះ